บ่ชมเรียบสู่พวกแม่บ้องប្អូនទាំងអស់គ្នាបាទឥឡូវយើងមកទស្សនាការប្រកួតគូមិត្តភាពម៉ាហ្វៃបាទទី2បងគោក្រហមកម្ពុជាគង់ហៅបងគោខៀវរុងរាវីបាទកីឡាករបងគោខៀវនេះគឺធ្លាប់មកកម្ពុជាយើងមួយលើកទៅពីរលើកដែរប៉ុន្តែអ្វីដែលខ្ញុំចាំបានគឺមកលើកដំបូងគេនោះគឺជួបជាមួយនឹង A អាមរិនបាទឥឡូវយើងចូលមកទស្សនាការប្រកួតជាមួយគង់ហៅវិញម្ដងតួតឆ្វេងធាក់ស្ដាំពីរងរាវីតួតស្ដាំមកជើងខាងលើពីគង់ហៅធាក់ស្ដាំមួយតួតស្ដាំគង់ហៅតួតឆ្វេងរាវីឆ្វេងស្ដាំរបស់រាវីចូលក្លេគង់ហៅឥឡូវហ្នឹងចូលក្លេលើកអូដួលត្រឡប់ទៅលិនបាទ គង់ហៅសវារោកកកបាទហើយក៏អោនសំពះបន្តិចជាការគោរពទៅលើរៀមច្បងធាក់ស្ដាំមួយពីរងរាវីតួតស្ដាំមួយគង់ហៅបាទរន្ទះជើងគង់ហៅនេះគឺកុំប្រហែសោះដល់ឆ្វេងគង់ហៅតួតឆ្វេងរងរាវីមកតែអត់ដល់ទេបាទ ចាយនីតិអស់ចិត្តពីនីតិហើយយ៉ាងណាយ៉ាងណីតួតស្ដាំមកជើងគង់ហៅមួយមួយអាញាកដាបំមានឥឡូវហើយបាទសុំឲ្យរៀងញាប់បន្តិចបាទសម្រាប់ការប្រកួតបែបម៉ាហ្វៃម៉ាត់ឆ្វេងមួយពីរងរាវីគង់ហៅងក់ក្បាលថាអត់បញ្ហាទេបងដរិឆ្វេងគង់ហៅម៉ាត់ឆ្វេងធុងទឹកថែមស្ដាំមួយទៀតពីរងរាវីគង់ហៅដោះដោះចេញហើយក៏ដរិឆ្វេងមួយ ตัวช่วยมาส่องอาสนามมาเจอพี่กงเฮอไอ้ยะมาได้สนามไวกุลพลอยพี่รงราวีตัวช่วยมาสนามพี่กงเฮอมาช่วยมวยพี่รงราวีมันต่อการประกวด បាននៅសល់6នាទីទៀតសម្រាប់អ្នកទាំងពីរធាក់ស្ដាំមួយពីរងរាវីធាក់ឆ្វេងគង់ហៅធាក់ស្ដាំមួយរងរាវីម៉ាត់ឆ្វេងធុងទឹកពីរាវីតួតស្ដាំមកជើងខាងលើតែចូលឃុំតួតស្ដាំគង់ហៅកែកបកមួយប៉ែទៅបរោយចូលកែកបកបាទរងរាវីបានតែ3នាទីជាងអាញាកណ្ដាលលុយមិនបាច់រាប់ទេមិនបាច់រាប់ទេលោកគ្រូបាទប្រឈប់ការប្រកួតតែម្ដង រឹងធៀមមកចូលកែងបករបស់គង់ហៅបែកក្រោមច្រមុះបាត់ទៀតហើយក៏មិនដឹងបែកក្រោមភ្នែកបាទគង់ហៅក៏មកសុំការអធិស្ឋានពីសិស្សច្បងដូចគ្នា បាទស្នៀតពិសេសរបស់គង់ហៅចាំមើល admin កំសុង បាទ ដល់ប្រាក់ឧបត្ថម្ភដែរឬក៏អត់ព្រោះថ្មីថ្មីនេះឃើញអេដមីនកំសុងថាជូនកីឡាករកម្ពុជាគ្រប់រូបបាទម្នាក់ 100,000 រៀលឲ្យតែប្រើស្នៀតពិសេសប៉ុន្តែស្នៀតមិញនេះពិសេសឬអត់អូកែងបោះបាទកែងបោះឲ្យម៉ាំងផ្លឹបបែកហើយក៏សន្លប់ទៀត បាទយើងរងចាំការប្រកាសលទ្ធផលជាផ្លូវការនេះកែងបកមួយផ្លឹបនេះມັນចំពេញកែងផងកាប់ចានផត់មកកែងបកមួយទៀតផ្លឹបបាទអូយបាទបែកបែកធំបាទ បាទកែងបងរបស់គង់ហៅបាទធ្វើបាបរងរាវីហើយបាទសុភ័ក្រសុំទោសសិស្សច្បងម្ដងទៀតអធិស្ឋានបងប្រុសបងជឿនទៅរោពេទ្យតាមការគួរចុះបងអត់អីទេមិនបាច់គ្រាបងអាប្អូនអាប្អូនឯងវាយបងហើយមិនបាច់ចាំមកធ្វើចិត្តល្អជាមួយបងទេបាទអធិស្ឋានបងប្អូនមកគឺនិយាយលេងទេ
và dừng rung chăm ca bạc là tập hồ tăng ngọt khả đối chân này cùng hơi có tựa bán tập bạc bằng thay em đây và đối ni là tập hồ chì phơi ca ca đua đai cu aoi sần lọc và đại pra để dạ phê trâm tài chiêng bay nè ti bà nọ và bán tờ lơ bong cô gà hôm cam bì chìa cung hứ và gà sau bán tắc prạ bài xâm mơn riêng bì ma phai bần thai em tiết bà chùm riêng lia phục mai ông phô ôn bà.